Hello សួស្តីបងអូនសង្ក្រាននៅវិទ្យាល័យយើងមានអីគេខ្លះបងកន្លែងតង់បងណា អីសង្ក្រានយើង មានលក់អីគេខ្លះបង បាទអើយសម្រាប់សង្គ្រាមវិទ្យាល័យហ៊ុនសែនអណ្ដែតស្តង់ 11B មានលក់អាហារឆ្ងាញ់ជាច្រើនដូចជាអើយមានមីកំប៉ុងមានមីហិលមានមីអត់ហិលហើយដូងមានដូងខ្លះផ្សេងត្រជាក់ត្រជាក់មានទឹកត្នោតជូរទឹកត្នោតផ្អែមមានសាំងវិចមានស្ទីងមានកូកាមានទឹកសុទ្ធ500មានទឹកសុទ្ធ1000 ប្រាប់តម្លៃមកបងប្រាប់តម្លៃមក សម្រាប់មីអើយនៅពេលដែលស្រស់ហើយគឺលក់ក្នុងតម្លៃ3000ហើយសម្រាប់ដូងខ្លះផ្សេងត្រជាក់ត្រជាក់កាប់ហើយលក់ក្នុងតម្លៃ3000ដែរហើយសម្រាប់កូកានិងស្ទីងក៏ដាក់ទឹកកកហើយគឺលក់3000ហើយទឹកសុទ្ធវីតាលក់1000ហើយទឹកសុទ្ធយួននេះលក់មកដល់500ពូ ទេសម្រាប់សាំងវិចយើងលក់មួយ3000ពូ OK អឺហើយជួយប្រាប់ទៅអ្នកដែលត្រូវមកចូលរួមថ្ងៃហ្នឹងណាថាមកលេងនៅស្តង់យើងទាំងអស់គ្នា អើយកុំភ្លេចអ្នកនរគ្នាអើយនៅថ្ងៃទី5នេះពួកខ្ញុំបើកលក់ស្តង់ឥឡូវហ្នឹងហើយអើយសូមអញ្ជើញអ្នកនរគ្នាមកជួយទិញពួកខ្ញុំផង អរគុណ បងប្អូនអរគ្នាសម្រាប់ស្តង់យើងខ្ញុំលក់អាហារដូចជាអើយបាយឆានំប៉័ងនំប៉័ងខាត់ឆាមានដូចជាមួយជូរហើយដូងដាក់ឈ្មោះមួយជូរមានដូចជាចំហួយហើយដល់សង្ក្រានរបស់យើងហ្នឹងបើកចូលដល់សេរីហើយសូមអ្នកនរគ្នាជួយមកគ្រប់គ្រងយើងទាំងគ្នាហើយយើងក៏មានការរំលែកកំសាន្តមានការបាញ់ទឹកបាញ់អីលេងមានបាយវិទ្យាប្រៃជាច្រើនយើងចូលរួមលេងអរគុណច្រើន អូបងអូនតង់បងមានលក់អីគេខ្លះបងកន្លែងហ្នឹង អើយខាងនេះមានហើយ free ភេសជ្ជៈហើយនឹងអើយយើងខាងនោះអឹមមានហើយ free ហើយមួយទឹកឲ្យមួយទឹកម្ដងអស់500 ហើយយ៉ាង បាទ OK អញ្ចឹងពេលរយៈកន្លែងហ្នឹងយើង free ទាំងអស់ហើយ បាទ free ទាំងអស់អត់ អត់លួចកន្លែងហ្នឹងអត់លួច អត់លួចបាទ OK OK បាទ អញ្ចឹងមកលេងសង្ក្រាននៅវិទ្យាល័យហ៊ុនសែនកោះអណ្ដែតយើងឲ្យបានច្រើនទាំងអស់គ្នាណា បាទ OK បាទ